ចាំយកដើមអូគីដេរបស់យើងមកដាក់ត្រាំត្រាំមកទាំងដើមដែលតាមតែកាត់រួចដាក់មកជ្រលក់មកលិចមកលិចណាឃើញទេលិចស្លឹកលិចអីចឹងលិចឬលិចអីចឹងមកចឹងអាទឹកបេជីហ្នឹងវាប៉ះជាមួយនឹងវណ្ដាហ្នឹងមកគឺល្អវាល្អទាំងអស់មើលរឹសមើលឃើញទេដែលយើងធ្លាប់បាញ់វាមួយអាទិត្យម្ដងហ្នឹងមែនឬវាហើយចង់ប៉ិនកូនដៃមិនលេងសើចទេណានេះហើយដោះឡើងគ្រប់ច្រកទាំងអស់អញ្ចឹងវាល្អអញ្ចឹងហើយនេះដាក់ត្រាំមកនេះវាជួយផ្សារកន្លែងមុខរបួសនេះតមកវាដោះចេញផ្នែកមកថ្មីមួយពីរទៀតដើមណាដោះចេញដើមហ្នឹងឯងបន្ទាប់ពីត្រាំបាន10នាទីរួចហើយយើងលើកវាមកឃើញទេឃើញឬវាឡើងបៃតងនេះឡើងបៃតងហ្មងណាពេលដែលវាត្រូវណាពពួកអានេះការថែទាំអីខ្ញុំនឹងប្រាប់បន្ថែមទៀតអញ្ចឹងអានេះតាមចាស់យើងដាក់បញ្យួរវាមកវាមកនេះពាក់កន្លែងណាពាក់ទៅដល់ពេលចំណែកដើមថ្មីនេះវិញយើងយកមករៀបដាក់ក្នុងថោមកនេះថោយើងខ្ញុំវាបញ្ចូលមកធ្វើម៉េចឲ្យវាហាប់សោកឬចូលក្នុងប្រហោងនេះមកនេះហើយសេរីដើមឲ្យវាត្រង់ចង់ពាក់កណ្ដាលថោមកឃើញទេតោះមកចាំយើងចង់អានេះបន្ថែមដាច់លួសនេះដាក់ចំវិញមកណែរឹតមកចឹងណានេះឃើញទេឲ្យវានឹងតាំងណែនសិនចឹងឲ្យវាចាប់ឫសថ្មីសិនទៀតឲ្យវាដោះឫសថ្មីមកពេលដែលវាដោះមកគឺវាចេះ reflect ខ្លួនឯងហ្មងវាបត់បែនចេញឫសថ្មីមកគឺវាចាក់ពេញកញ្ចាយនឹងស្រេះហ្មងឃើញទេយើងរៀបតែប៉ុណ្្នឹងមកនេះហើយហើយទុកចោលទៅស្រាប់ទឹកបាញ់មួយថ្ងៃពីរដងទឹកឆៅយើងហ្នឹងណាអាចបាញ់ព្រឹកបាញ់ថ្ងៃបើខែវស្សាបាញ់តែម្ដងក៏បានដែរតែបាញ់ម្ដងបាញ់5នាទីទៅបាញ់ឲ្យជោកជោកទាំងដើមទាំងឫសណាឲ្យឫសឡើងពណ៌បៃតងហើយមីជីនេះចោលអត់បានទេមួយអាទិត្យម្ដងបាញ់ក៏បានត្រាំក៏បានចេះទៅពេលរួចគឺវាចេញផ្កាចេញឲ្យហោហែអស់អាចាស់វាក៏ចេញអាថ្មីហើយផ្កាលឿនផ្កាយឺតអាស្រ័យលើយើងអ្នកថែទាំនេះណាបើយើងថែទាំបានល្អគឺចេញផ្ការហះទេតែបើយើងអត់សូវមានពេលថែទាំទេអាហ្នឹងវាទៅតាមនឹងឯង។